សួស្តីអស់គ្នាចឹងនឹងយើងទៅទិញបុកលហុងហូបទាំងអស់គ្នាណាអូខេយីមើលបុកលហុងម្ទេស2ក្រោបបុកលហុងដាក់បង្គាអូខេតោះបាយចាំមើលវីដេអូទាំងអស់គ្នាអស់គ្នាឥឡូវយើងបានបុកលហុងហើយអូខេមិញទៅទិញបុកលហុងដាក់បង្គា10000បាទអូខេតោះចឹងទីទៀតយើងហូបទាំងអស់គ្នាណាអូខេតោះ Let's go em ơi trong việc nó em trong hoàng hiểm hai lãng
Hungary.